COVID-19 ប្រចាំថ្ងៃនៅទូទាំងសហរដ្ឋអាមេរិកបានឈានដល់កម្រិតខ្ពស់ណាស់នោះគឺមនុស្សសរុបរហូតដល់ 1,507,081 នាក់ទៀតបានឆ្លងជំងឺនេះក្នុងរយៈពេលតែ24ម៉ោងប៉ុណ្ណោះខណៈអ្នកស្លាប់វិញមានចំនួន 1,260 នាក់នៅក្នុងរយៈពេលដូចគ្នានេះបើតាមការដកស្រង់ពីគេហទំព័រ Worldometer នាព្រឹកថ្ងៃអាទិត្យទី15ខែវិច្ឆិកាឆ្នាំ2020ក្រោយការបូកសរុបទិន្នន័យថ្មីថ្មីបន្ថែមទៀតនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ 1,226,638 ករណីក្នុងនោះអ្នកស្លាប់សរុបមាន 251,256 នាក់ពីដំបូងឡើយក្រុមអ្នកព្យាករណ៍បានលើកឡើងថាឥណ្ឌាអាចនឹងវ៉ាដាច់សហរដ្ឋអាមេរិកនៅក្នុងចំនួនករណីឆ្លង COVID-19 ប៉ុន្តែស្ថានភាពបានដើរបញ្ច្រាស់ពីការព្យាករណ៍វិញដោយអត្រាឆ្លងប្រចាំថ្ងៃនៅឥណ្ឌាបានធ្លាក់មកនៅកម្រិតទាបខណៈសហរដ្ឋអាមេរិកវិញបែរជាកើនឡើងកាន់តែខ្ពស់បន្ថែមទៀត